ว้าวเลือกตีมวยครั้งจุบวัตได้เคยกับราปรุ่มแต่ทั่วมาปิดกาทุ่มจังเนี่ยจริงป่ะไม่แกนเฮลโลเฮลโลตอนนี้เมกอาดอดหมกน้องจะเจาะลานจังแหละនឹងខ្ញុំពុងនៅលើឡានហើយថ្ងៃនេះខ្ញុំទៅដើរលេងទៀតហើយទៅប្រសល់ទៅមើលគេធ្វើផ្កាដូចកំរាព្រំខ្ញុំថាទៅម្សិលមិញតែបន្តែដោយសារម្សិលមិញហ្នឹងគឺវាភ្លៀងនិយាយទៅនៅនេះក្តៅរយៈពេលមួយអាទិត្យជាងហើយ30អង្សា35អង្សាហើយខ្ញុំសង្ឃឹមថាខ្ញុំនឹងបានទៅមើលផ្កាហ្នឹងនៅស្រស់ចោះព្រោះអីបើមានក្តៅពេកគឺអាផ្កាអស់ហ្នឹងដឹងឲ្យវានេះហើយដឹងឲ្យវាលួយឬក៏សពូនអស់ចឹងណាតែចាំតាមដានមើលទៅតាមហ្នឹងបើសិនជានៅផ្កាក៏នៅបើអត់នៅយើងទៅមើលអីផ្សេងទៀតនៅក្នុងទីក្រុងចតឡានហើយគឺកន្លែងចតឡានហ្នឹងមានចិត្តនឹងហ្មងឥឡូវហ្នឹងចតឡានហើយឥឡូវមកដល់ហាងនេះគេនេះកុំចាមកវិញទីលឿនមកអត់មានទីណែនេះស្អាតណាស់ខ្ញុំស្លាញ់អាគៀននៅខាងក្រោយខ្ញុំនេះគេនឹងចាស់ណាយូរហើយហើយមកណាមានគេអង្គុយផឹកកាហ្វេគេអង្គុយអីហើយនៅតាមផ្លូវនេះគេគេមានលក់គ្រឿងអលង្ការនេះគេថាហើយខ្ញុំត្រូវដើរទៅខាងនោះដើម្បីទៅមើលអាផ្កាកំរាព្រំគេធ្វើហ្នឹងអូយថ្ងៃនេះមនុស្សច្រើនដល់មនុស្សប្រមាណអ្នកអីនេះហើយនេះស្អាតណាស់គេមានដាក់អីគេណាដាក់ផ្កាដាក់អីពីយូរនៅខាងលើឥឡូវហ្នឹងនៅនេះគេល្បីអាតែកូនក្មេងគេជឿនោមហ៎ម្ល៉េះនឹងអូណាចាញ់ឆ្ងាញ់ណាឈ្ងុយឈ្ងុយអាធម្មតាតែ3យូរ៉ូកាពីកូរ៉ូណាខ្ញុំមកដល់នេះភ្លាមហ៎ waffle ខ្ញុំញ៉ាំមួយតែតាមយូរ៉ូយីទៅញ៉ាំយកទៅពេលឥឡូវវិញបាក់3យូរ៉ូគុណនឹង3បន្ទាប់ពីកូរ៉ូណាគ្រប់បែបយ៉ាងគឺឡើងថ្លៃទាំងអស់ឥឡូវនេះយើងទៅមើលកូនក្មេងស្រីឈ្មោះនោមម្ដងនឹងចង់ទៅណាណាឈ្មោះនោមឈ្មោះលូឈ្មោះម៉ែម៉ែអង្គពីម៉ែកូនក្មេងឬប្រុសឈ្មោះនោមហើយម៉ាំស្រីនេះឈ្មោះនោមមិនដឹងថាល្បីស្អីគេតែស្ត្រីនេះគេផ្លូវលីគេតកោស្អីមនុស្សគេសាមអនជួថតណាអូណែនៅកន្លែងនេះគេមានរោគកូនកំមុំគេគេចេះតែកោសានញុំស្រឡាញ់អាគីដែលមានកញ្ចក់ចេះគេដែលមានកញ្ចក់នេះស្អាតឥឡូវនេះគឺមនុស្សច្រើនណាស់ព្រោះឯរដូវក្តៅនៅស្រុកនេះហើយណាមួយប្រសល់គឺជាទីក្រុងរបស់អឺរ៉ុបទៀតហ៎ពេលចង់គេចង់មកមើលគេចង់មកថតរូបគេចង់មកអីអានេះនេះកន្លែងនេះគឺយើងអាចលុបមុខលៀងដៃឯងបានហើយគេលៀងដៃគេលុបមុខពេញហើយផ្លូវនៅខាងនោះស្អាតណាស់អ្នកទាំងអស់ឃើញហើយនេះអាអាគីអញ្ចេះហើយមានលាយមួយពណ៌ទឹកមាសឥឡូវនេះមកដល់អា Main Square របស់គេនេះហើយនេះនោមអូមនុស្សច្រើនណាស់នេះខ្ញុំផាក់កក់ឡើងទៅលើខាងនោះដើម្បីទៅមើលបន្តែសម្បត្តិគេសូលអោទាំងអស់ទៀត
ការរៀបចំផ្កាជាកម្រាលព្រំដ៏អស្ចារ្យមួយនេះគឺមិនមែនជាលើកទី1ទេនៅក្នុងទីក្រុង Brussels ប្រទេស Belgium នេះគឺជាលើកទី23ហើយហើយការធ្វើផ្កាជាលើកទី1នោះគឺតាំងពីឆ្នាំ1971មកម្ល៉េះការធ្វើផ្កាពីកម្រាលព្រំនេះគឺរៀងរាល់2ឆ្នាំម្ដងហើយផ្កាកម្រាលព្រំនេះគឺមានប្រវែងបណ្ដោយ70ម៉ែត្រនិងទទឹង24ម៉ែត្រដោយប្រើអស់ផ្កាប្រហែលជា60ម៉ឺនផ្កាហើយមានអ្នកស្ម័គ្រចិត្តមកពីហាងផ្កាផ្សេងៗចំនួន120អ្នកក្នុងការចូលរួមធ្វើផ្កានេះរយៈពេលប្រហែលជា4ម៉ោងហើយផ្កាដែលគេយកមកធ្វើនោះគឺមានផ្កាដាលៀបេគូនៀហើយនិងឫសឈើផ្សេងៗជាមួយនឹងស្មៅផងដែរហើយកន្លែងដែលគេធ្វើផ្កាកម្រាលព្រំនេះដែរវាក៏ជាតំបន់បេះដូងប្រវត្តិសាស្ត្រនៃទីក្រុងប្រាសលនិងជាតំបន់បេតិកភណ្ឌពិភពលោករបស់ UNESCO ផងដែរហើយការឌីហ្សាញផ្កានៅលើកម្រាលព្រំនេះដែរគឺចេញមកពីនារីម្នាក់គាត់គឺជា Street Artist ដែលគាត់ចូលចិត្តគូរគំនូរនោះនៅតាមផ្លូវនៅតាមជញ្ជាំងដែលពួកយើងធ្លាប់ឃើញថាដូចជា Graffiti អញ្ចឹងណាហើយគំនូររបស់គាត់នឹងគឺគូភាកច្រើនគឺតាក់ទងទៅនឹងផ្កាតាក់ទងទៅនឹងធម្មជាតិហើយផ្កានឹងដែរនៅពេលយប់គឺគេមាន live show ទៀតប៉ុន្តែដោយសារតែមនុស្សច្រើនពេកខ្ញុំអត់បានថតទេស្អាតទេនៅខាងក្រោយខ្ញុំឆ្លងអាចគៀងគោមហើយគេដាក់ផ្កាអញ្ចឹងស្អាតណាស់ខាងនេះគេមានកន្លែងគេញ៉ាំអីផឹកអីមានគេគូកនូលក់កនូស្អាតណាស់តែឥឡូវនោះជួបមនុស្សច្រើនខ្លោយទៅឥឡូវនឹងដើរតែកន្លែងនោះគឺមានអាកូនក្មេងមួយឈ្មោះណូមតែឃើញហើយថាមនុស្សច្រើនខ្លាំងអូនេះវាស្អាតគេមានហូបទៅអញ្ចឹងតែអ្នកកាមេរ៉ាអបែកពីអ្នកនេះដូចរូបចម្លាក់អញ្ចឹងហើយបើផ្លូវនេះវិញគេដេកោផ្សេងផ្សេងដាក់ព្រំដាក់ខ្លែងដាក់អីណាឥឡូវនេះខ្ញុំមកដល់ផ្លូវគេលក់របស់ញ៉ាំបបធីឈីងពុយតៅឈីងពុយតៅបបធីឆៃវ៉ានីសឈីងពុយតៅហើយកន្លែងនេះគេលក់វត្ថុអនុស្សាវរីយ៍អីនេះហើយនឹងផ្លូវវ៉ាហ្វលខ្ញុំហៅផ្លូវវ៉ាហ្វលហើយនេះគេមានក្រាហ្វីទីគេនោះអាគេស្គាល់រឿងទីមទីនេះរឿងទីមទីណាគឺមកពីសក់នេះបាក់ទីមទីហ្នឹងនៅបេសិកមិនធំតែល្បីរឿងបេយ៉ាទេដែលមានរាប់ពាន់ប្រភេទទេសម្បីតែសក់កលាក៏សក់កលាដែលឆ្ងាញ់ជាងគេនៅលើโลกដែរតែនេះល្បីអាសក់កលាវ៉ាហ្វលហើយនឹងហ្វ្រាយនេះគេមានសក់កលាញូស៊ីមគេចំណងទៅណូឆាញ់ហ្នឹងផាន់ខេកអូខាណូទៅមិនដាំធីគេណូទៅនោះលឺភ្លេងនៅខាងនោះគេលេងភ្លេងអីគេតែដឹងកម្មធីអីគេទេនេះគេឆែកមើលទៅអស់គ្នាតែសំខាន់ឥឡូវនេះខ្ញុំបាត់ម្នាក់អីគេជើងវែងនោះហើយឃើញសោះyoung ខំអស់ហើយយើងចង់ refill ម្ដងក៏បាននិយាយទៅ free ហ្មង
Ching ching for weekend. Thank delirium for free beer. Cheer. The best day of my life. នេះឲ្យទៅពេលរដូវក្តៅគឺគេជប់លៀងអីអញ្ចឹងមិនគេបង្កើត Tomorrowland គេបង្កើត concert អីចូលណាណាឲ្យទៅពេលរដូវក្តៅគឺថា3ខែហ្នឹងគឺជប់លៀងជប់លៀងជប់លៀងប៉ាទីពេលមកឥឡូវនេះមកដល់នេះគេឲ្យមាន free ហើយមាន music មានអីជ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 ីចាំគួយណាស់ខែអញ្ចឹងញ៉ាំអីផឹកអីណាហើយមកគៀគេចាស់ចាស់ស្អាតពិតតែទីក្រុងគេ modern មែនប៉ុន្តែគេអត់វាយចោលណាគេនិយាយទៅគេអភិរក្សខ្លាំងណាស់នៅនេះហ៎គេសុខចិត្តធ្វើអាគារថ្មី modern អីនៅក្រៅជាយប៉ុន្តែគេអត់វាយចោលពួកអស់នេះទេស្អាតនេះគេទុកកន្លែងនេះធ្វើជាកន្លែងគឺស្ទោដាក់ឲ្យញ៉ាំមាន restaurant មានអីអញ្ចឹងអឺនេះគេនេះមិនណាឡៃគេមែនណាមកផ្លូវនេះឃើញកណ្ដូនេះស្អាតណាស់មានទឹកឆ្កែនេះស្អាតទេថតរូបមួយសិនណាមកផ្លូវនេះនេះមានក្រាហ្វីទីមួយទៀតផ្លូវនេះស្ងាត់ណាស់ស្អាតទេណាធំណាទីក្រុងនៅនេះធំណាស់ហ្នឹងដើរទៅណាក៏បាននេះអឺម្នាក់នេះដូចទៅពួកអឺ The police come for you ហើយឥឡូវហ្នឹងរៀងល្ងាចឯងម៉ោង 7:00 ហើយខ្ញុំក៏បានដើរទៅហាងភីហ្សាមួយដើម្បីឲ្យញ៉ាំអីពេលល្ងាចគីផ្លូវនេះក៏ស្អាតដែរនេះ Look at this stubborn boy. Don't wanna go home. Let me go play more. Let me this small dog. Staring contest. Oh, cute. ឥឡូវហ្នឹងមកដល់កន្លែងញ៉ាំអីហើយមកហាងអ៊ីតាលីខ្ញុំមកពីរដងហើយហាងនេះឥឡូវហ្នឹងខ្ញុំនឹង order pasta មួយ prawns មួយបង្គាហើយនាំអរដល់មួយទៀតពីសាសម្រាប់ share ពីសានេះមួយ spicy salami ហើយ pasta របស់ខ្ញុំមកហើយនេះជូតហើយនេះពីសាហើយដល់ម៉ោងផ្អែមហើយនេះយើងមានទីរ៉ាមីស៊ូ favoriteទៅពីញ៉ាំអីហើយឥឡូវហ្នឹងគឺរៀបចំដើរមកផ្ទះវិញហើយប៉ុន្តែដើរឆ្លៀតដើរមើលនៅតាមផ្លូវបន្តិចដែរផ្លូវនេះស្អាតមានកាច្រើនតែមនុស្សច្រើនអត់ហ៊ានដើរទៅណាស់ឯងផ្លូវនេះគេតុបតែងដូចចាបគេដាក់ផ្កាស្អាតនេះគេលក់ទឹកគីសហ្វ្រូទៀតនេះhow you can do this channel ឥឡូវមកមើលថ្ងៃលិចពីលើ line នេះចិត្តនេះគេមានផាធីទៀតហើយបន្ទាប់ពីមើលព្រះអាទិត្យលិចហើយក៏ដល់ពេលត្រឡប់ទៅផ្ទះវិញដែរអរគុណអ្នកទាំងអស់គ្នាដែលបានមើលវីដេអូមួយនេះហើយជួបគ្នានៅវីដេអូក្រោយ bye bye